Dương một mơ bị thì nghiក្នុងការធ្វើស្លាប់មាន់អាំងដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe នៅរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីយើងអាចញ៉ាំស្លាប់មាន់នឹងជាមួយនឹងបុកល្ហុងវាហិតតែមានរសជាតិឆ្ងាញ់ហើយបុកល្ហុងនេះខ្ញុំធ្លាប់បានបង្ហាញវីដេអូមុនហើយបើចង់ចេះអាចមើលបានខ្ញុំនឹងដាក់ link នៅក្នុង comment ខ្ញុំប្រើស្លាប់មាន់4ខ្ញុំកាត់វាកលាក់វាចេញអញ្ចឹងដើម្បីឲ្យពេលដែលយើងអាំងទៅស្រួលពេកកុំឲ្យវាខ្លោចព្រោះអាចង់ស្លាប់នេះវាឆាប់ឆ្អិនជាងអាដើមខ្ទឹមស1មើមខ្ញុំឆាឲ្យម៉ត់ហើយខ្ញុំដាក់ចូលពេងខ្យង1ស្លាបបាយប៊ីចេង1ស្លាបកាហ្វេស្ករស1ស្លាបកាហ្វេអំបិល1ស្លាបកាហ្វេម្រេចបន្តិចលាយវាឲ្យចូលជាតិគ្នាល្អបន្ទាប់ពីចូលជាតិគ្នាល្អហើយខ្ញុំផ្អាប់ទុកវាចំនួន20នាទីឲ្យចូលជាតិល្អសិនបន្ទាប់ពីបាន20នាទីហើយខ្ញុំដាក់វារៀបចូលទៅក្នុងឆ្នាំងយកវាទៅអាំងវាចំនួន30នាទីក្តៅភ្លើង200អង្សាសេពេលដែលបាន10នាទីហើយខ្ញុំលាបទឹកជ្រលក់ដែលនៅសល់នឹងចូលដាក់នៅលើមាន់ដើម្បីឲ្យវាចូលជាតិគ្នាឲ្យដល់ល្អបន្ទាប់មកបន្តអាំងវារហូតដល់ឆ្អិនពេលដែលបាន20នាទីហើយខ្ញុំស្រង់អាចុងស្លាប់នឹងឡើងហើយដាក់បន្តអាំងអាដើមវាតិចទៀតស្លាប់មាន់អាំងរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាថាឆ្ងាញ់អរគុណចំពោះការទស្សនា